subscribe to my channel and also press បាទអញ្ញាតគោរពសួរប្រិយមិត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាត់ប្រូខេអិចអេពីសូតនេះទៅថៃបាទសំលឹកនៅអត្តបទដ៏ស្រង់បាទខ្លីៗចំនួន2មុខជម្រាបជូនតាប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គួរឲ្យអាសូរណាស់កូនឈ្នួលក្រមុំចង់ចង់កសម្រាប់ខ្លួនឯងបែបនេះដោយសារតែបាទដោយសារតែអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយគឺថាយុវតីវ័យក្មេងបាទស្រស់ស្អាតម្នាក់ ទំនងដូចជាកូនជាងបាទផ្នែកចលនឬក៏ខាងបោកអ៊ុតអីនោះទេមិនដឹងថាមានបញ្ហាអ្វីនោះទេរហូតដល់ក្មេងស្រីរហូតដល់ប្អូនស្រីបាទចងកធ្វើអត្តឃាតបែបនេះបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2តុលាការឃុំខ្លួនលោកឡាយសំណាងអនុប្រធានយុគធានហិរញ្ញវត្ថុនិងប្រកួតប្រកងក្រសួងសង្គមកិច្ចចាប់ពាក់ព័ន្ធនឹងការកេងកប្រាក់រដ្ឋជាង38ម៉ឺនដុល្លារ មិនក៏បាទមានកំណត់មិនល្អបែបនេះបាទមានការងារធ្វើល្អជាមន្ត្រីរាជការបាទការងារធំដុំមែនតើបាទជាមានកំណត់បាទកេងកាប់លុយរដ្ឋដល់ទៅជាង30ម៉ឺនដុល្លារនោះអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដូចតទៅគួរឲ្យអាសូរណាស់គុនឈ្នួលក្រមុំម្នាក់ចងកសម្រាប់ខ្លួនឯងដោយសារតែរឿងនេះ ដឹកនេះពំពេញក្មេងស្រីវ័យ14ឆ្នាំម្នាក់ជាកូនឈ្នួលនៅក្នុងហាងបោកអ៊ុតសម្លៀកបំពាក់និងហាងសាឡនមួយកន្លែងមិនដឹងថាខូចចិត្តរឿងអីស្រាប់តែកឹតខ្លែងដល់ថ្នាក់បញ្ចប់ជីវិតខ្លួនឯងដោយចងកសម្លាប់ខ្លួនទៅនឹងមាត់បង្អួចគ្រាដែលម្ចាស់ផ្ទះមិននៅរវល់ចេញទៅចូលរួមមង្គលការសាច់ញាតិអស់បង្កឲ្យមានការភ្ញាក់ផ្អើលដល់ពលរដ្ឋជិតខាងបានរាយការណ៍ប្រាប់សមត្ថកិច្ចចំមុខពិនិត្យភ្លាមៗ ការនេះបានកើតមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង7:00ថ្ងៃទី8ខែមករាឆ្នាំ2023ស្ថិតនៅចំណុចបុរីពិភពថ្មីផ្សារឈូកមាសផ្លូវលេខ 120 សង្កាត់ ក្រាំង ថ្នង ខណ្ឌ សែន សុក រាជធានី ភ្នំពេញ ក្មេងស្រីដែលចងកបញ្ចប់ជីវិតខ្លួនឯងមានឈ្មោះថាណាកេតភេទស្រីអាយុ 14 ឆ្នាំជាបុគ្គលិកក្នុងហាងបោកអ៊ុតនិងសាឡនស្នាក់នៅផ្ទះកើតហេតុខាងលើនិងមានស្រុកកំណើតនៅខេត្តកំពង់ធំ តាមការបញ្ជាក់ពីស្ត្រីជាម្ចាស់ផ្ទះថ្ងៃកើតហេតុខាងលើបានឲ្យដឹងថាមុនពេលកើតហេតុឬគាត់នឹងក្រុមគ្រួសារបានចេញពីផ្ទះទៅខេត្តដើម្បីចូលរួមមង្គលការប្អូនដោយទុកឲ្យក្មេងស្រីរងគ្រោះជាកូនឈ្នួលនៅមើលផ្ទះតែម្នាក់ឯងក្រោយមកក៏បានឆែកកាមេរ៉ាសុវត្ថិភាពមើលក្នុងបរិវេណជុំវិញផ្ទះក៏ឃើញភ្នៅមកយកខោអាវតែមិនឃើញក្មេងស្រីរងគ្រោះចេញមកក្រៅយកខោអាវមកឲ្យភ្នៅសោះ ទើបគាត់បានទរស័ព្ទឲ្យអ្នកចិត្តខាងឲ្យជួយមើលបន្ទាប់មកអ្នកចិត្តខាងបានដើរចូលទៅមើលខាងក្នុងផ្ទះស្រាប់តែផ្ទះឃើញក្មេងស្រីរងគ្រោះបានយកខ្សែចងកសម្លាប់ខ្លួនជាប់នៅនឹងមាត់បង្អួចឆ្លាប់បាត់ទៅហើយរួចក៏ប្រញាប់តាក់ទងមកប្រាប់រូគាត់ជាម្ចាស់ផ្ទះដើម្បីរាយការណ៍ប្រាប់សមត្ថកិច្ចមូលដ្ឋានឲ្យចុះមកដល់ទីតាំងកើតហេតុភ្លាមៗស្ត្រីជាម្ចាស់ផ្ទះបានឲ្យដឹងថា គាត់មិនដឹងច្បាស់ថាតើក្មេងស្រីរងគ្រោះជាកូនឈ្នួលរបស់គាត់នេះមានបញ្ហាវិបត្តិផ្លូវចិត្តរឿងអ្វីនោះទេស្រាប់តែសុកសុកផ្ទះឃើញនាងកាត់ខ្លីចងកបញ្ចប់ជីវិតខ្លួនឯងបែបនេះតែម្ដងក្រៅពីសមត្ថកិច្ចមូលដ្ឋានចំមុខដល់ក៏តាក់ទងទៅសមត្ថកិច្ចជំនាញកោសោវិច័យរបស់ស្នងការនគរបាលរាជធានីភ្នំពេញឲ្យចងមកពិនិត្យសពក្មេងស្រីរងគ្រោះក្រៅពីខាងជំនាញពិនិត្យរួចរាល់បានបញ្ជាក់ថាក្មេងស្រីរងគ្រោះខាង
ជាដំណឹងគ្រោះត្រូវបានចាត់ទុកថាធ្វើកំណត់ហេតុប្រគល់ឲ្យក្រុមគ្រួសារយកធ្វើបន់តាមប្រពៃណីប្រិមិត្តនេះគឺតាក់ទងនឹងយុវតីវ័យក្មេងម្នាក់យុគទៅដល់4ឆ្នាំនោះទេបាទជាបុគ្គលិកនៅក្នុងហាងសាឡនបើកអ៊ុតមួយកន្លែងបាទជាកិត្តិក្លីបាទចងកធ្វើអត្តឃាតម្ដងថាពុកម្ដាយគាត់បាទពិបាកចិត្តយ៉ាងណាទំរាំតែចិញ្ចឹមកូនបាទដល់ធំដឹងក្តីបែបនេះ អគ្គនាយកប្រិមត្តសូបញ្ជាក់នៃអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតតុលាការឃុំខ្លួនលោកឡាយសំណាងអនុប្រធាននាយកដ្ឋានហិរញ្ញវត្ថុនិងផ្គត់ផ្គង់ក្រសួងសង្គមកិច្ចជាប់ពាក់ព័ន្ធនឹងការកេងកាប់ប្រាក់រត់ជាង 38 ម៉ឺនដុល្លាររាជនីភ្នំពេញចៅក្រមសើបសួរសាលាដំបងរាជនីភ្នំពេញកាលពីថ្ងៃទី 11 ខែមករាឆ្នាំ 2022 បានបង្កប់ឲ្យឃុំខ្លួនជនត្រូវចោទឈ្មោះថាឡាយសំណាងអនុប្រធាននាយកដ្ឋានហិរញ្ញវត្ថុនិងផ្គត់ផ្គង់
នឹងប្រកួតប្រគំក្រសួងសង្គមការិច្ចនិងបានបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារជាបណ្ដោះអាសន្នដើម្បីរងចាំចាត់ការតាមផ្លូវច្បាប់ចាប់ពាក់ព័ន្ធនឹងអំពើពុករលួយដោយបានកັບកេងថាវិការរត់ជាង 38 ឆ្នាំត្រូវបានចាប់ឃាត់ខ្លួនដោយអង្គភាពប្រឆាំងអំពើពុករលួយកាលពីថ្ងៃទី10ខែមករាឆ្នាំ2020ចាប់សង្ស័យអំពើពុករលួយបាត់ល្មើសកេងយកផលប្រយោជន៍ដោយខុសច្បាប់និងបាត់ល្មើសសម្អាតប្រាក់ថែមទៀតផងលោកឡាយសំណាងត្រូវបានតំណាងអយ្យការចាប់ចោតពីបទពុករលួយតាំងមេត្រា 2 ឆ្នាំ 7 ប្រឆាំងអំពើពុករលួយនិងមេត្រា 38 នៃច្បាប់ស្តីអំពីការប្រឆាំងសម្អាតប្រាក់និងហិរញ្ញប្បទានភេរវកម្មបច្ចុប្បន្នលោកឡាយសំណាងត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារជាបណ្ដោះអាសន្នរួមចាំបើកសវនាការផ្ដន់ទោសតាមច្បាប់ជាធរមានបាទប្រិមត្តនេះគេតាក់ទងនឹងជំនវិញរឿងរ៉ាវករណីបាទមន្ត្រីរាជការម្នាក់បាទជាអនុប្រធាន យកឋានរ៉ាញ់វត្ថុណាបាទបាយជាកិច្ចកិបបាទថាវិការរត់ដល់ទៅជាង 38,000 ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1បងទទួលយកអត់បានទេធ្លាប់សន្យាជាមួយគ្នាមិនបោះបង់គ្នាឧបសគ្គប៉ុណ្ណាក៏មិនចោលគ្នាអូនបែរជាទៅចោលបងទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាយុវតីវ័យក្មេងស្រស់ស្អាតម្នាក់បានទទួលមរណភាពបាទទៅហើយដែលធ្វើឲ្យបងប្រុសឬក៏បាទសង្សារ បានបង្ហោះសារសោកស្ដាយមិនគួរណាជួបរឿងបែបនេះនោះឡើយបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2រំភើបណាស់លោកស្រីទីដាន់ណាលើកទឹកចិត្តដល់កីឡាករថេនថេរាវិញផ្ដួលកីឡាករថៃត្រឹមតែទឹកទី1ហើយឈានដល់យកខ្សែក្រវ៉ាត់និងពានរបស់ព្រះមហាក្សត្រថៃនៅទឹកប្រាក់រហូតដល់ទៅបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយ បងប្រុសធានធារាដែលគេស្គាល់ថាជាកីឡាបដាល់ល្បីឈ្មោះមួយរូបបាទបានធ្វើឲ្យកម្ពុជាបាទមានមុខមាត់លើឆាកអន្តរជាតិជាប្រវត្តិសាស្ត្រទៅហើយដែលដណ្ដើមបានខ្សែក្រវ៉ាត់នៅក្នុងទឹកដីប្រទេសថៃដោយបានផ្ដួលកីឡាករបាទល្បីឈ្មោះរបស់ថៃឥឡូវនេះសូម្បីតែលោកស្រីត្រីដាណាក៏បានជួយឧបត្ថម្ភបាទទឹកប្រាក់រហូតដល់ទៅ បាទប្រមាណទៅបាទចឹងប្រិមិត្តយើងមកតាមការលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅបងទទួលយកមិនបានធ្លាប់សន្យាជាមួយគ្នាមិនបោះបង់ចោលគ្នាឧបសគ្គប៉ុណ្ណាក៏មិនចោលគ្នាអូនបែរជាទៅចោលបងទៅវិញបរិសុទ្ធម្នាក់ដែលប្រើប្រាស់កណ្ដាលនៃ Facebook ឈ្មោះថាមនោរម្យប៊ុនថៃបានបង្ហាញក្តីក្រៀមក្រំជាខ្លាំងចំពោះដំណឹងមរណភាពរបស់គូស្នេហ៍ខ្លួន ដែលរូបនាងមានឈ្មោះថាអឿនស្រីពៅបានទទួលមរណភាពនៅថ្ងៃទី 28 ខែធ្នូឆ្នាំ 2022 ដោយសារតែជំងឺមហារីកក្រពះឈាមប្រភពដដែលបានរៀបរាប់ឲ្យដឹងថាលឿនពេកហើយអូនធ្លាប់សន្យាជាមួយគ្នាមិនបោះបង់ចោលគ្នាឧបសគ្គប៉ុណ្ណាក៏មិនចោលគ្នាអ្នកទៅចោលបងគឺអូនទៅវិញឲ្យបងទទួលយកមិនបាន បានមានចិត្តក្រៅសូមកុំឲ្យអាយុខ្លីដូចនេះទៀតអូនសម្លាញ់សូមទៅឲ្យបានសុខណាមនុស្សជាទីស្រឡាញ់របស់បងប្រភពពីមិត្តភក្តិដែលមានគណនី Facebook ឈ្មោះថាមារ៉ាត់ម៉ៅបានលើកឡើងយ៉ាងដូចនេះថាលឿនពេកហើយសម្លាញ់សឹងតែមិនគួរឲ្យជឿទេសូមវិញ្ញាណក្ខន្ធឯងបានទៅកាន់សុគតិភពសូមឲ្យកើតចេតនាណាកុំឲ្យអាយុខ្លីដូចនេះទៀតអីបាទប្រិមិត្តនេះគឺតាក់ទងនឹងយុវតីវ័យក្មេងស្រស់ស្អាតម្នាក់មានឈ្មោះថាស្រីពៅ បានទទួលមរណភាពទាំងវ័យក្មេងដោយសារតែរោគគីពីតជំងឺមហារីកក្រពះឈាមបាទគួរឲ្យអាណិតអាសូរណាស់ហើយចំណែកឯបរិសុទ្ធជាសង្សារនោះបានត្រឹមតែ
bằng hóa xa sau đài bà nạc sở nọ đài thu lọp xoan này ra cho mỗi kia đó bà chẳng bàn tha chỉ vật mình tiền mên hạ khiêm bát xông cho rùm rùm lệch tốc đò cọng cổ xa xoap xông áo nhận được khăn bà ôn trái tất cản cho có thể phục cộng bày kinh hiện lời ở con bày mật xông bật chọp nơi ạt tập bạch này hay dân mà tạm đàn nơi ạt tập bạch một tiết rùm phượp ná lục xây thịt đà na lực thật chất đò kỳ lạ có thương thể rá đại ban về bật đùl kỳ lạ có thái trầm tật thủy mùi hai ban tật tuộc xài của vắt nâng biến bì bà mạc sát thái nơi tật bà ra hột đà tư cây là cò bọt đá mùa thương thể ra bàn về bắt đô cây là cò thái trầm tắc thì muối hai bàn trên tờ dục sai cơ vắt nâng biến rồi bóp bàm hạc sát thái đàn nữ chia bật tạc ca bọt bọt sát mời mùi tiết xâm rạp cây là cò bọt đá rồi bọc mai bật tạc ca bọt cuộc vẹp đạch bọt đàn đàm sai cơ vắt nâng biến nâng vôn rồi bọc bàm hạc sát thái nam bì bọn phí phí thay phái hẳn rạch dưới nạc không bán với làng nước ngay tìm và phí bốn khai thân lúc nam bì bọn phí phí nông tật đầy một thể thay chứ mùi nâng phép chung chi đó thông thầy ní lục xảy thịt đàn na còn bàn giúp thạ vị ca lực thực chất mùi chùm nún chung tự đo buộc quạt phòng đài đai thơ cái bích đo lập bầy chùm mùi rục ní bàn trả xe riêng rõp ở tầng thá nẹ tầng phí thơ bàn lọ na xâm rạp ca bằng hai bọt đa cùng khó mai bật bật gót từ càn cha ăn trả chiên xâm rạp ôn thê ra đai vật cuộc chân nè nơi bật thể thay niên khó nhóm lực thực chất bì bòn đồ lá trong nay ai lục hồn con có thơ bàn lọ đài tu chanh mán tái chanh nạc khăn lũng đập và tề kê trái khật khom bần tó điên khá nhóm lực tật chất mùi bọn đồ lạ đài chăm một đo tật đầy Campuchia chăm chụp khí nê na bà bình mật này kì tệ tơ nâng lực xảy trị đàn ná bàn chùi lực tật chất ổ bà thòm tức đo kì là có thương thầy ra bà bật chì lọ mẹn tên đại bàn đánh đào một sai cổ vật rồi bọc bàm hạc sát thay hay lý tha cho tụ bàn bền một vòn và tập bạc ra hốt đò chuyên phí mơn đó là bà lần này thường tha lục xây cho đàn ná có bàn lực tập chất và chung luôn phí bọn đó là bà xùm ọp ọ xa tớ ạ cún bày mật xùm và chọp này ạc tập bạc thay thằng phí này ảnh nhạc của bếp xúc bày mật này sẽ đạp chế tì mê trái và xùm xa cùng một căn chân ở Pro KX Officer nhu chất hãi và xong lệch nơi ạc thập bọt đó sẵng và khlây khlây chung đợt bí một chung đẹp chôn ta bệnh bật nạ sát đáp đã ạc thập bọt tìm mối căng tạc đầy hơi cơ rồi mà chôn ở rì côn khlắng rương xin này hà là ngôn bột là ngôn đọc rằm bầy bốt bên ích ra tay lục chung tiêu mở rõ cót ban bình chanh mật tị mình còn trô đại khát chung phù rụp hiếp đại bạc bó đò sẵn cung nâng sạch đầy thay thân ô rụp bò sạch trái nâng cổ xa bà đội đài bình mật bàn đằng hơi mở dạng đi cứ miên ca phá nhạc bà áo dạng của crowd tại mà đón bà rương sky bà thọt chung môi nâng cả nhà phá phá rương sài hà lần ngôn đọc rằm bầy bột đại thơ ơi mật tị khá còn trô hay mật tị khá tiết có mình bình chất chung phù ca thọt bài bà ní bạc bò tự đò sạch đầy thay thân ô sạch trái อันนี้สำหรับได้ลูกจุ่มเตี้ยแยงแก้วมรกตได้กิสกอลท่าบ้านเชิงมัดเตะมันก่อนโตจุ่มปูเรื่องรายเหมือนนี่หนูเลยบัดเตี้ยยืนมาตามด่านลุมอัดบันเทมอัดวัดตีปีครูซาเกาะกระดาษนั่นเองเอาสกุลกัญญาปูกลมเพราะชมเบอร์สปาไม่เพิ่มฮบอย่างเบียนจากใดซอกแต่ปริมาตรบานสกอลให้นั่นเองเอาสกุลกัญญาได้เจตนาจุ่มเรื่องระเบิดชุมพจามแต่การปีกลายเป็นเรียบการจมูกนางสปาไม่ดอลอ้อคือโลกอังสกฤษก็ยังท่ากำปองตายก่อสร้างสพแผ่มังกรจมูกเขียนแมนเทนดาวิสปาไม่ระบักคลุนบ่าผู้กายคางเฟิร์มหกทางติดพองบัดจังไปมัดเยื่อมาตามดานลมอัดในอัตตบัดบ่าตั้งปีนี้โดยต่อเต๋อตั้งแต่ได้หายกลอยมหาชนริกุลอย่างคลั่งเตลือเรื่องสไนฮะลงงบกลงงดับรำใบโบกเป็นนิสราตายลูกจมเตี้ยวกำรักกัดมันเจงมันเตะมันความตัวจมพัวรูปเพียบได้ปะปอดอสังคุ้มหนึ่งสักได้คลายโนสตรีนั่งครูซาดูเล่าอยู่กูดังพองได้ท้ากาปีเปิดไม่ทำไมเนกสายเพียบจนคลายประเภทออกรูมุ้ยกล้องจำลองเชิงท่าสไนฮาร์ลงงบกลงงรัฐบาลมหาชนเนี่ยปราบปรามบันดาลสังคุ้มรำคณีจะรุมเล็กต่อคณีอย่างโปร่งปริศเป็นเฟซบุ๊กดาวขนองนุกคอมเมนต์มันเตะเวงเงยดาวเนี่ยคลาบานเลิกแต่เช้าปีเพียบเป็นประสบขนองการสำแดงระบบตัวอ้งดับมโนสัญเจตนาบานละอจำในมวยจำนวนเทียดหากทวีการริกลอย่างคลั่งท่าเรื่องนี้บัดสราสราจโรจดาวกระตุ้มมัตเตเวงเงยตึลึกสายผิบยนคลายออกรุ่มขังเลืออย่างพอพอลสราตาตัวไอ้ใส่ในขนองเรื่องนี้คือโอนฟ้าฟ้า
បានចេញមកបង្ហោះសារហាមប្រានក្មេងៗដែលមានអាយុក្រោម18ឆ្នាំមើលខ្សែភាពយន្តមួយនេះព្រោះថារឿងនេះសម្រាប់តែអ្នក18បូកតែប៉ុណ្ណោះលើពីនេះទៅទៀតអូនហ្វាហ្វាសូមចិត្តមហាជនទាំងឡាយឲ្យចូលទៅទស្សនាសាច់រឿងទាំងមូលសិនចាំបញ្ចេញមតិហើយពេលនោះនាងនឹងទទួលយកទាំងមតិអវិជ្ជមាននិងវិជ្ជមានដើម្បីស្ថាបនា ฟ้าฟ้าบ้านเรียบรอดทาต้องบองโอนโจเติมเรื่องเป็นสันเตอร์จำบัญชัยมาเตะนี่ขย่มนั่งตัวมาเตะวิจมีนนั่งมาเตะอวิจมีนดำใบสถาปนาดังไรยื่นกระเล็กหมกเมื่อขณะในเฟซบุ๊กได้มีชมูทามรกตแง้มได้กีสกอร์ทาลูกจมเตียวกามรกตลูกจมเตียวกลายไปดังเรื่องราวมือนี้นั่นเลยบันดาลสังคมอย่างพอพอหายนู้นทราบแต่ลูกจมเตียวก็บานบัญชัยมาเตะ ចំពោះរឿងស្នេហាល្ងង់បុកល្ងង់កាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2022ដោយលោកជំទាវបានទៅសេចក្តីរៀបរាប់នៅលើបណ្ដាញសង្គម Facebook អមជាមួយនឹងតួសម្ដែងបែបមេត្តាខ្ញុំមិនគ្រប់គ្រងទេការនិពន្ធ